សូមអនុញ្ញាតក្រូមនឹងជំរាបសួរពុកម៉ែបងប្អូននូវប្រិមត្តអគ្គនាយកតាមដំណាស្នាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំមានអត្តបត្រព័ត៌មានមួយចង់បង្ហាញនឹងជំរាបជូនដល់ប្រិមត្តដែលអត្តបត្រព័ត៌មាននេះមានចំនួនចឹងថាតន្តច័ន្ទសេមារំភើបចិត្តខ្លាំងពេលបាននិពន្ធបົດចម្រៀងជូន Idol របស់ខ្លួនគឺលោកព្រាបសវັດជាលើកដំបូងភ្នំពេញកម្ពុជាតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំប្រទេសលោកព្រាបសវັດបានផ្លាស់ប្ដូរផលតិកម្មហើយ ដោយបច្ចុប្បន្នលោកបានចោះកងត្រាជាមួយផលិតកម្មថ្មីគឺផលិតកម្មកលសិនេវត្រាដែលធ្វើឲ្យមហាជនក៏ដូចជាហ្វេនហ្វេនរបស់លោកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងផលិតកម្មកលសិនេវត្រាបានចេញបទចម្រៀងជួនតារាចម្រៀងប្រុសលោកព្រះសវັດមួយបទហើយកាលពីប៉ុន្មានថ្ងៃមុនໄດ້ទទួលបានការគ្រប់តរយ៉ាងខ្លាំងពីបានស្តាប់បទចម្រៀងរបស់លោកធ្វើការបក់ស្រាយ ដល់ লাই কা ពីប៉ុន្មានមកមួយនេះផលតិកម្មកលសីតវត្រាទៅតែបញ្ចេញបទចម្រៀងថ្មីមួយបទទៀតដែលជាបទចម្រៀងទី2របស់លោកនៅក្នុងផលតិកម្មកលសីតវត្រាដែលមានចំនួនជាង5ថាភូមិខ្ញុំអាប់ដេតដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសํานักមហាជុនក៏ដូចជាអ្នកគ្រប់គ្រងរបស់លោកផ្ទាល់ព្រោះតែក្នុងបទចម្រៀងមួយនេះស្ដាប់ទៅទាំងសាច់ភ្លេងនិងទំនុកច្រៀងគឺពីរោះខ្លាំងណាស់ ជាស្ដីនៅក្នុងប័ណ្ណចម្រៀងថ្មីរបស់លោកព្រាបសវតមួយនេះត្រូវបានគេដឹងថាជាស្នាដៃតៃនិពន្ធ Melody និងទំនុកច្រៀងដោយកញ្ញាតនចាន់សិមាផ្ទាល់ទឹកដមនឹងនេះកញ្ញាតនចាន់សិមាបានបងខុសសារយ៉ាងរពឹបថាអរគុណពួកម៉ែបងប្អូននៃជាក្តីស្រមៃរបស់ខ្ញុំដែលបានបំផិតដែលខ្ញុំបានបំពេញបំណងរបស់ខ្ញុំនិពន្ធប័ណ្ណចម្រៀងជូន idol របស់ខ្ញុំដែលគាត់ជានិមិត្តរូបរបស់ខ្ញុំ ច័ន្ទគិយអតរបតព័រមេន1ដែលតេតតងត្នឹងតនសេម៉ារំភើបចិត្តខ្លាំងពេលបាននិពុនបတ်ចម្ងៀងជូនអាយដលរបស់ខ្លួនគឺលោកប្រៀបសវ័តជាលើកដំបូងចា៎នាងខ្ញុំគឺសម្បជប់នៅព័រមេនត្រឹមតែប៉ុណ្ណេះហើយជាចង្វាយខ្ញុំសូមអគុណដល់ពុកម៉ែបងប្អូននូវប្រិមិត្តទាំងអស់ដែលតាមទៅតាមដានស្ដាប់នៅព័រមេននៅវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ subscribe like និង share channel របស់នាងខ្ញុំដើម្បីទទួលព័រមេនថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខៀនសុខអគុណសូមគោរពលា